ថ្លែងសារច្បាស់ច្បាស់សំដាច់ថាបដីជូនដល់ប្រុសស្រីពលរដ្ឋខេមរាគំរងព្រែកជីកតធំមហាពូនន់តែចោនឹងបើកការថាសៃហាខាងមុខជាងពុំកែប្រែបងប្អូននឹងជាតិខ្មែរនៅក្រុមទីឋានរងចាំសាទដល់